អរបញ្ញាពេជ្រតែបញ្ញាពេជ្រអនាគតទៅអរឯងឃើញគេរៀបការចឹងមានអត់ឃើញថាចង់ធ្វើដូចគេចឹងទេអត់ចង់អត់ចង់ចង់ទេបើថាបងចង់ចឹងទេអត់ទេតាមគ្នាណាទទួលចង់ថាចឹង